សួស្តីគុំសាំបាទសាំគុនខ្មែរបាទបាទបាយកភាពត្រៀមប្រដាំឡានហ្គេនស្បឺកឥឡូវអារឿងឡានហ្គេនស្បឺកហ្នឹងខ្ញុំសួរហើយឥឡូវខ្ញុំមកសាកសួរអំពីចំណាប់អារម្មណ៍ឯងគេពេញមិនសិតហ្នឹងខាងនេះត្រូវអីគ្នាអូនធរអូនធរចាំឃើញឲ្យទឹករហូតបាទឲ្យទឹកវិញមកបាទយកឲ្យទឹកម្ដងម្ដងគិតលុយជាអត់តែគិតថាវិការគិតលុយទេបងក្រាយើងបើទៅឲ្យកាប់ចឹងយើងគប់ឲ្យជុំមានណាយឥឡូវមុននឹងសួរដល់ពេជ្របន្សិតខ្ញុំចង់សួរពីដៃគូពេជ្របន្សិតគឺបឺតសង្ឃឹមបាទតែប៉ះម៉ានដងម្ដងម្ដងទេប៉ះ2ដង2ដងហ៎បាទលទ្ធផលលើកទី1ឈ្នះគាត់តែលើកទី2នេះចង់ក្រោយចាញ់គាត់ដូចអូយ៉ាងម៉េចដែរគូនេះវាយកងចេញមករៀមហើយ3ទឹកតែក្បាច់ទៀតបាទបើសម្រាប់ខ្ញុំយល់ថាបឺតសង្ឃឹមគាត់ល្អក្បាច់ហើយនឹងតែគាត់លឿនហើយក៏ប្រែកែបញ្ញាតែសម្រាប់ខ្ញុំនៅជឿទុកចិត្តលើប្អូនធัวរបស់ខ្ញុំបាទខ្ញុំគាត់ថាគាត់អាចធ្វើបានបាទបាទគូនេះសាច់គាត់ថោកក៏ខ្លាំងខ្លាំងដែរមើលបើសិនជានិយាយខ្ញុំក្បាច់ម្យ៉ាងម្នាក់បងថាបុនសិតគាត់ល្អដៃហើយនឹងគាត់ហើយតែគាត់បុកចូលតែបើប្រហែលចូលបាត់មិនគឺមិនក៏ប្រហែលដែរបាទមិនសាន់បើនិយាយអំពីអ្នកលេងកដាប់ដៃមានមិនសាន់អីជាអ្នកលេងកដាប់ដៃអ្នកណាបាទតែសាន់អីបីមួយរយៈមិនអត់សូវបានលេងអាកងហ្នឹងគេអត់ធ្វើបានចង់ទេសាន់ទៅថាពួកគេរៀបចង់លេងហ្នឹងគេដែរចង់ដែរមកបោះឆៅបានកងទូឥឡូវបងនិយាយអំពីកងហ្នឹងឬបោះឆៅឯងសានអីបោះឆៅធ្លាប់បីបានដងឯនៅខ្មែរប្រហែលជា4ដង5ដងអូសាយធ្លាប់បីបោះឆៅដែរបាទអូចុះកងចាញ់មិរៀមកងចាញ់មិរៀមឆើចុះបោះឆៅសាយវាយនៅណាខ្ញុំវាយនៅបយ័នអូវាយដាមកទឹកមកទឹកអូណែបាទអ្នកចាប់គូចោចាតម្លៃខ្លួនឲ្យត្រូវបាទតម្លៃខ្លួនសាន់ហើយការអញ្ញាតទីក្លឹបមើលដាក់សាន់តាពុតគួរតែគួរតែសានអីលេអាហ្នឹងដែរសានតែពួកដៃល្អយដាក់ហ្នឹងវាល្អមើលបាទអើយបាទតែភីច្រើនគឺវាយវាយតែកងធម្មតាបាទសានគូពេញសិទ្ធិនៅបើមិនធ្វើនេះអាចថាចប់ចង់ចប់ដើម3ទឹកឯងព្រោះមូលហេតុដែលខ្ញុំសួរសំរួលនេះដោយសារឃើញមានការប៉ះពាកប៉ះម្ដីនេះយូរហើយព្រោះនេះគូហ្នឹងបើពួកស្ដីវត្ត3ទឹកមែនទេបាទបើ3ទឹកប្រហែលជាគូហ្នឹងអាចចប់ទឹកអូបាទបើសិនជា5ទឹកប្រហែលជាអាចចប់ទឹកបាទបាទបាទ3ទឹកវារឿងលឿនដែរសានដែរបាទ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 ឥឡូវនេះបងប្អូនមានចំណាប់អារម្មណ៍ទូសានបាទទី1គាត់ថាល្អដូចគ្នាទី2បាទបងប្អូនធေါ်ផងឲ្យទឹកគ្នាវិញទៅមកវិញទៅមកអាកន្លែងខ្ញុំសួរថាឲ្យទឹកគិតដូចមកអត់ឯណាប៉តសួរលេងទេបាទយើងកន្លែងរាប់អានគ្នាណាឲ្យទឹកហើយយើងហូបអីជុំគ្នាហើយគឺហើយបាទចុះឥឡូវហាត់ហើយទៅណាសានថាតរោហូបអីមួយយកហូបអីទៀតណាតរោពេញបានសានឯង64 64អញ្ចឹងសម្រោបើហូបគុតអត់អីណាត្រឹមមកគុតទេអត់អីបាទតែចុះ57អត់បានទេចូលណាចូលបើពីមុនគីឡូដល់61 62ឥឡូវប្រឡេងអាមរយៈឈឺនោះប្រឡេងទៅឡើងរហូត4ប្របាយស្អាត4បាទបាទអូខេសានបងអរគុណណាអរគុណអរគុណបាទនេះចាប់រំសានបងអរគុណអូខេអរគុណ